ជំរាបសួរបងចាសូមចំណាប់អារម្មណ៍ក្នុងថ្ងៃនេះបន្តិចបងថ្ងៃនេះខ្ញុំមានក្តីសប្បាយរីករាយហើយមានកិត្តិយសមែនតើដោយសារតែការផ្ដល់នៅកិត្តិយសពីសមាគមសិល្បៈដែលបានផលិតភាពយន្តចម្រៀងបែបភាពយន្តអាជីវកម្មពិតរបស់ខ្ញុំនៅជួហើយខ្ញុំក៏បានចូលរួមបកស្រាយចម្រៀងដែលបងប្រុសរបស់ខ្ញុំបាទអន្តរសេនីយ៍ខេមរៈភិរុនក៏បាននិពន្ធបទចម្រៀងថ្មីមួយដើម្បីអបអរសាទរថ្ងៃនេះផងនិងដើម្បីជាការដឹងគុណចំពោះជាការលះបង់ដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមរបស់សម្ដេចពុកគឺបទចម្រៀងនោះមានចំណងជើងថាលោកពុកសែនល្អហើយគឺបានបកស្រាយអមាញ់មិញដែរអរគុណបងក្នុងនឹងដែរបងជួយជម្រាបជូនទៅទស្សនិកជនបន្តិចណាថាតើអត្តន័យនៃបទចម្រៀងនេះចង់បញ្ជាក់ទៅដល់តួអង្គនៅក្នុងរឿងនេះជាពុកថាតើបញ្ជាក់ទៅដល់សម្ដេចពុកដែរឬក៏បាទចំពោះបទចម្រៀងនេះគឺមិនមែន focus ទៅលើភាពយន្តនោះទេក៏ប៉ុន្តែជាអត្តន័យបទចម្រៀងមួយដែលបញ្ជាក់អំពីទឹកចិត្តឪពុកចំពោះកូនប៉ុន្តែបើសិនជាយើងធៀបទៅបន្តិចគឺនឹងជាសាច់រឿងដែលជាការតស៊ូលះបង់របស់សម្ដេចពុកតែម្ដងបាទគឺនិយាយអំពីការបន្តតស៊ូនិងការដឹកនាំជួបឧបសគ្គខ្លះហើយលោកមានទឹកចិត្តយ៉ាងមិនខ្លះចំពោះប្រជាជនកម្ពុជាដែលមានទឹកចិត្តល្អប្រពៃស្រេចគឺនៅក្នុងបទចម្រៀងនេះគឺយើងរួមបញ្ចូលទាំងអស់ប៉ុន្តែតរស្ដាប់រឿងធៀបបន្តិចបាទបានយល់បាទចាបងចុងក្រោយបងមានចំណាប់អារម្មណ៍ចង់និយាយទៅកាន់ទូរទស្សនិកជនដែរឬទេជាពិសេសទៀតនោះគឺតកតងទៅនឹងចាបទចម្រៀងនៅក្នុងថ្ងៃបទចម្រៀងភាពយន្តចម្រៀងនៅក្នុងថ្ងៃនេះតែម្ដងបាទចំពោះបទចម្រៀងភាពយន្តនេះគឺយើងបានដឹងទៅអស់គ្នាហើយគឺជាស្នាដៃពុទ្ធផ្ទាល់របស់សម្ដេចពុកដូច្នេះអត្តន័យគឺមានការថាអត្តន័យអប់រំអត្តន័យអរជាថាថាគំរូជីវរៈគំរូដូច្នេះពីក្មេងវត្តកម្ពុជាតាមកំពូលដូច្នេះมันជារឿងសាមញ្ញប៉ុន្តែយើងក៏អាចរៀនសូត្របានក្នុងនេះគឺក្នុងជីវិតតស៊ូរបស់យើងពេលយើងកើតមកនៅក្នុងជីវភាពមួយលំបាកកុំទាន់អស់សង្ឃឹមការតស៊ូការព្យាយាមនិងប្រើការរៀនសូត្រជាពិសេសការរៀនសូត្រជាសំខាន់សម្រាប់ពុកលោកបានរៀនសូត្រនៅក្នុងវត្តនិកវ័នហើយគឺទើបឲ្យលោកមានការថាចំណេះចម្រៀងចំណេះវិជ្ជាបូករួមជាមួយនឹងឆន្ទៈបូកជាមួយនឹងការទឹកចិត្តនៅស្រឡាញ់ប្រជាជនឬស្រឡាញ់ប្រទេសនោះគឺឲ្យលោកខ្លាចជាថ្នាក់ដល់ពូនចា៎ថាប៉ុន្តែបងហើយនៅបងស្រីគឺថាក្រោយពីបង្ហាញពីចុងនិយាយថាក្រោយមកនោះគឺឃើញមានបងប្អូនមហាជនចាប់អារម្មណ៍ទាំងពីរខ្លាំងមែនជាពិសេសគឺសុភមង្គលក្នុងគ្រួសារសូមឲ្យបងជួយបង្ហាញតិចមកបងសូមឲ្យខ្ញុំមានចំណងទីក្រោយអនុវត្តចា៎សម្រាប់ខ្ញុំនិងភរិយាខ្ញុំគឺយើងបានស្គាល់គ្នានឹងបានហើយរៀបរៀបពីតាំងឆ្នាំ2009តែបានស្គាល់គ្នាតាំងពី2005មួយឆ្នាំក្រោយបានយើងរៀបពិធីអភិវាហើយតាំងពីនោះមកយើងរស់នៅមួយគ្នាហើយស្គាល់អង្គរបាទហើយมันមានអីច្រើនទេថាប្រាក់អង្គរនេះគ្រាន់តែជាការកាជឿទុកចិត្តគ្នាទៅវិញទៅមកនិងខំប្រឹងប្រែងរកថវិកាដើម្បីគ្រប់គ្រងដល់គ្រួសារក៏ដូចជាកូនកូនរបស់យើងនិងអ្នកជំនាញខ្លួនដូចជាពុកម្ដាយរបស់យើងស្រឡាញ់គាត់ស្រឡាញ់គ្រួសារខាងខ្ញុំខ្ញុំស្រឡាញ់គ្រួសារគាត់ពុកម្ដាយទាំងសងខាងយើងមានស្ពាក់អង្គរចា៎អូសូមជម្រាបអរបងស្រីទីក៏ប៉ុន្តែឃើញមិញបងនៅខាងនេះតែបងខកខានមកភ្លាមតែម្ដងចា៎ចា៎អឺខ្ញុំអត់មានចំណាប់អារម្មណ៍ខ្ញុំគឺដូចអឺគ្រួសារខ្ញុំដែរគឺថាការស្រឡាញ់ដែលថាឲ្យបានយូរវែងគឺមានតែការទុកចិត្តគ្នាអភិថាជាស្រ័យឲ្យគ្នាទៅវិញទៅមកអញ្ចឹងទៅគឺថាសក្តីសក់ពពេញចាអរគុណចាបង